ចាសូមអរគុណឥឡូវនេះក៏នាំអារម្មណ៍ប្រិយមិត្តទូរទស្សនិកជនទស្សនាជាបន្តនៅវគ្គទី2ក្នុងកម្មវិធីប៉ូស្វាយរបស់យើងដែលនៅវគ្គមុនយើងបានទទួលស្ដាប់បទចម្រៀង3បទបងរិទ្ធដែលជាភ្ញៀវកិត្តិយសច្រៀងក៏ព្រោះបាទមន្ត្រីទេមែនអ្នកច្រៀងទេប៉ុន្តែបងស្រីក៏យើងអត់ទាន់ដឹងថាគាត់ជាអ្នកណាធ្វើអីព្រោះថាដឹងថាច្រៀងមិញហ្នឹងព្រោះណាដឹងថាព្រោះសារិកាកំសត់ហ្នឹងឥឡូវសួរបងស្រីជាមុនចាបងប្រកបការងារជាអ្វីនៅពេលបច្ចុប្បន្ននេះចាររងថ្ងៃនៅផ្ទះលក់ដូរអីតិចតួចទេអូនរងថ្ងៃហ្នឹងនៅផ្ទះលក់ដូរអ្នកលក់ដូរនៅផ្ទះស្រួលណាបងយើងលក់ដូរនៅផ្ទះយើងបានមើលផ្ទះសបែងយើងថែទាំផ្ទះសបែងមើលក្រុមគ្រួសារហើយយើងមានចំណូលចូលជាប្រចាំនៅក្នុងមលុបសណុកចាចាអាហ្នឹងចំណេញបាទហ្នឹងបច្ចុប្បន្នបច្ចុប្បន្នបាទចុះកាលពីមុនអតីតកាលចាពីមុនខ្ញុំធ្លាប់ដើរច្រៀងតាមរៀងកសាអូដើរច្រៀងនឹងភូជានេះថាជុំបានច្រៀងព្រោះខ្ញុំពេលបងច្រៀងនៅវគ្គមុនហ្នឹងណានិយាយចេះកេះបងសុនិយាយគ្នាណាថឹងបងដូចមើលទៅដូចសំតអ្នកចម្រៀងព្រោះអត់តមកសួរបងទេព្រោះបានសួរបងប្រុសដល់ទៅបងស្រីហ្នឹងអត់តសួរថាគាត់ណាគេធ្វើអីទេអត់តដឹងតែឥឡូវបានដឹងហើយអស់ចងល់ហើយចាព្រោះយើងជាអតីតអ្នកសិល្បៈអ្នកចម្រៀងដែរអញ្ចឹងវាអត់មានអីជាឧបសគ្គសម្រាប់រាត្រីនេះទេបាទចាហើយសំឡេងបងស្រីព្រោះណាបងអូនស្ដាប់ទៅនៅថាមានមនោសញ្ចេតនាលងលេចជ្រៅណាបាទជ្រៅមែនតើបាទសង្ឃថាបើជ្រៅវិញបងតលេយើងតលេសាបហ្មងជ្រៅអាអីក៏តលេសាបអត់ជ្រៅបងតលេអីសមុទ្រទេអីតលេសាបអត់ជ្រៅហើយបើខែនេះហ្នឹងទឹកត្រឹមជង្គង់ឬក៏ត្រឹមភ្លៅតទឹកឡើងចូលទៅបានរៀងជ្រៅចាចុះតលេណាជ្រៅយីគេបងតលេចាក់ទៅមុខតលេជ្រៅជាងគេតលេមេគង្គអូធំជាងគេចាបងវ៉ៃបងប្រុសគាត់ប្រហែលបីមានស្រី3ប្រុស1ទៅចុះបងស្រីវិញបងមានកូនចៅប្រហែលអ្នកចាអត់មានផងអីអត់មានតលីវចារាល់ថ្ងៃចិញ្ចឹមក្មួយតែទៅជាកូនចាល្អបងបាទគាត់តែចាបាទកូនយើងអត់មានយើងចាំក្មួយទៅនៅពេលដែលយើងចាស់ទៅក្មួយៗគេធំមានការងារធ្វើគេគង់តែនឹកគុណម្ដាយមីងមកអ៊ំហ្នឹងទេណាបងអើវានឹកមិននឹកអីទៅហើយក៏គិតថាចាំរំពឹងពួកគេណាយើងបាយហ្នឹងមកខ្ញុំនិយាយអញ្ចឹងទេខ្ញុំក៏ធ្លាប់ដែរបាទខ្ញុំមានក្មួយ3នាក់ដូចកូនខ្ញុំអញ្ចឹងដែរបាទដែរទៅប្រាប់វាថាឲ្យទៅមិនទៅថាឲ្យបានប្រពន្ធអាប្រប្រោះឲ្យទៅមិនបានប្រពន្ធឲ្យទៅទៅហើយមិននឹកឃើញពូក៏បានដែរថាឃើញឲ្យមានសុភមង្គលសប្បាយហ្នឹងខ្ញុំមកញញឹមក្នុងចិត្តនៅរំភើបរួចទៅហើយចាំប៉ុន្មានហ្នឹងមួយថ្ងៃនេះបងអ្ហាបងមើលចៅ4-5ហើយ4តាំងប៉ុណ្ណាណាអូចៅច្រើនហើយចឹងលោកតាចាំតែសាវាអានោះតាំងពីចូលធ្វើការហ្មងណែឲ្យកាទៀវឯងមួយចានទេចាំមិនដឹងរកពូណាជូនកាទៀវផងតែសាវាវាចិត្តខ្លាចទៅជាប៉ាប៉ាគេណាណាប៉ុន្តែគេក៏មិនដាធ្វើអីយឹងប្រមាថដែរមែនទេត្រូវហើយថ្ងៃមុនខ្ញុំសរសេរនៅក្នុង Facebook ខ្ញុំថាមនុស្សយើងត្រូវសំចំណេះអន្សំមិត្តភ័ក្ដិអន្សំចេះចេះណាប៉ុន្តែវាអត់មានអន្សំកូនដល់ហើយទៅវាចូលខមមិនមួយយ៉ាងណាអាក្មួយមួយបងហ្នឹងណាពូនៅខ្វះសន្សំកូនមួយទៀតទេខ្លាំងវាញោះពូវាចាអរគុណណាស់បងយើងបានដឹងពីជីវប្រវត្តិរបស់បងតែផ្ទះបងយើងអត់ដឹងអីដឹងនៅនៅកំពង់ស្ពឺចឹងហងថ្ងៃហ្នឹងគឺបងនៅនឹងហ្មងចាខ្ញុំនៅកំពង់ឡើងមកទេមកម្ពិញឡើងមកម្ពិញចាប៉តានិយាយទៅម្ពិញកំពង់ស្ពឺចិត្តបកាយហ្នឹងបាទជីមកមកនៅសាប្រៃតតឹងនេះតែអូប្រៃតតឹងដូចពូមានប្រសាសន៍មិញហ៎បាទអាប្រៃតតឹងនៅតាណាសាប្រៃតតឹងចុះទៅក្រោមទៅលោកផ្លូវជាលេខ3ចា
អូនៅខាងផ្លូវជាតិលេខ3កពតណែវិញហ៎ចាស្មានតែនៅកំពង់ស្ពឺផ្លូវជាតិលេខ4បូកផ្លូវជាតិលេខ4យើងខ្នល់ទៅតឹងចាផ្លូវជាតិលេខ3ព្រៃទៅតឹងចាដល់កំពង់ចាមផ្លូវជាតិលេខ7ហ៎ព្រៃតឹងដល់លេខ6លេខ6អត់ដឹងទេក្មួយអត់ច្បាស់ដែរតពីស្គុនទៅលេខ7ទៅអត់បាត់ទៅ7ហើយចាស់ចាស់សិនឡើយក្មួយចាក់ទៅស៊ីមៀបទៀតបង្ដេតប្រយ័ត្នយើងស្រុកយើងដល់ផ្លូវច្រើនពេកចង់វិញមិនដឹងជាផ្លូវលេខប្រមាណលេខប្រមាណវាច្រើនពេកហើយលេខ6យើងដល់6តែដល់បែកស្គុនទៅ6ទៅស៊ីមៀប7ទៅកំពង់ចាមចានិយាយត្រូវតែដល់តែពេកបងប្រុសរត់នៅខាងផ្លូវជាតិយើងផ្លូវជាតិនេះបងនៅនិយាយទៅបងនៅភ័យភ្លៅហ្មងផ្ទះបងមិនទេនៅសង្កាត់កោកាហ្នឹងទៅពីពលានយន្តហោះទៅខាងជើងពលានហើយរៀងឈៀកទៅខាងលិចបន្តិចបាត់ស្ដាំបងណាដល់ពលានបាត់ស្ដាំដល់ពលានបាត់ស្ដាំបាទទៅហើយបាទប៉ុន្តែមុននឹងចូលកម្មវិធីបងប្រហែលបានជួបខ្ញុំដឹងជួបណាគាត់ស្រាប់ជួបខ្ញុំកាលមុនជួបនៅណាណោះខេត្តកោះកុងអូមកជួបឆ្ងាយម្ល៉េះដឹងតោះសួរគាត់ជួបកាលបនសមុទ្របនសមុទ្រនៅខេត្តកោះកុងបានបានហើយជួបតាំងពីនងមកគាត់បងជឿទៅធ្វើការហ៎បងទៅជូនអាយដាមទៅចូលរួមពិធីអូត្រូវឯងកណ្ដឹងកណ្ដឹងនាងខ្ញុំទៅធ្វើជាពិធីធ្វើការណាកណ្ដឹងមកអាទៅឯងកណ្ដឹងយើងសួរគ្នាអញ្ចឹងកណ្ដឹងមុននឹងទៅបនសមុទ្រនៅកោះកុងហ្នឹងបងឯងមិនថាបងរវល់បងបានទៅដល់ហើយខ្ញុំមិនថាបងងាយតែខ្ញុំក៏ប្រហាក់ទៅដែរព្រោះយើងដៃគូដល់ហើយខ្ញុំទៅខ្ញុំដូរចង់និយាយថាដូរយុទ្ធសាស្ត្រយុទ្ធសាស្ត្រយើងអត់បានទេព្រោះតបទៅហ៊ានយើងត្រូវមានយុទ្ធសាស្ត្រឈ្នះឈ្នះដល់ចឹងខ្ញុំទៅប្រុចទៅប្រុចចានិយាយទៅដល់ពេលណានិយាយចឹងមកនឹកឃើញដែរចាបងប្រុសជួបបងឯងនៅកោះកុងហើយដល់ពេលបងអាសាជួបគ្នានៅកន្លែងសុបអំតុងស្អីទេក្រោយឡានទឹកចេះមែនតែនទៅមិនលាក់បាំងអីនឹងអូននឹងលោកគ្រូលោកគ្រូទេខ្ញុំជាមួយបងបងជួលផលគឺថាស្គាល់គ្នាច្រើនណាស់បាទសុទ្ធតែវិញហ្នឹងហើយក្រុមចាប់ដើរចាប់ស្អីស្អីហ្នឹងតែគេកំពុងរហូតមុខហ្នឹងហើយអត់ទេដើរចាប់អីហូបហ្នឹងហើយប្រាប់ក្មួយយីអត់ដល់អស់បងហ្នឹងគេលេងបាល់ទះលេងអីជាមួយគ្នានៅស្តាតនេះហើយដល់ពេលហើយទៅអស់កម្លាំងអីទៅគេទៅសុបអំតុងនៅក្រោយឡានទឹកនេះលូទឹកស្អុយយើងអីនេះទេម៉ាចេះដឹងឆ្លើយជំនួសគេសំឡាងហើយអត់មានឆ្លៀងថាហូបដើកហូបអូអត់ទេក្មួយអត់សោះម៉ាឥឡូវយើងលេងជ្រៀងវិញវគ្គនេះតម្រូវទៅលើបងរិទ្ធឬបងរីបងរីបងរីមុនម្ដងបងរីចាស់គ្នាអស់ហើយអូនរីហើយនៅព្រៃតឹងនៅផ្សារព្រៃតឹងនៅខាងលិចហ្នឹងអត់តអស់ចិត្តទៀតណាខាងលិចផ្សារទៅចូលព្រះនិព្វានហ្នឹងចានៅថ្ងៃមុនប្តីប្រពន្ធគេមកគូមកច្រៀងកម្មវិធីពណ៌ស្វាយហ្នឹងដែរនៅព្រៃតឹងខាងកើតចាឃើញប្តីប្រពន្ធគេចាំជូកបាត់ស្រាហើយចាំជូកហ្នឹងហើយប៉ាឡៃថ្ងៃមុនគេហៅក្រុមការងារយើងទៅម្ដងហើយតែចាំមើលខាងរីមើលមានហៅយើងទៅទេអត់ចាំមើលចាប៉ុន្តែហៅទៅស្អីមានអីញ៉ាំក្នុងអត់ផងមានក្តាមានខ្ចងបងស្ពឹងមានតែប៉ុណ្ណឹងមានអីឆាខ្ចងទៅខ្ចងទៅអីប៉ុណ្ណឹងដុំហ្នឹងលឺល្បីតែខ្ចងបលាយកាត់ដល់ហើយខ្ចងចេញខ្ចងថៃខ្ចងអីណានោះអត់ដឹងដែរលោកគ្រូមើលសិតតែខ្ចងថៃអើហើយមកហៅអីស៊ីខ្ចងថៃអាខ្ចងនេះគេណាគេហូបអុយច្រើនគាត់ណាខ្ចងថៃនេះហូបមិនបានអត់ទេអត់ញ៉ាំអត់កើទេអាចុះពួកគាត់ហូបមិនខ្ចោះអត់ដែរហូបគាត់ណោះគេក៏អត់ដែរហូបគាត់ហ្មងហៅយើងទៅហូបយល់ទេចង់និយាយថាគេថាខ្ចងថៃចុះពួកថៃគាត់មិនហូបខ្ចងដែរអញ្ចឹងគាត់ហូបខ្ចងអីវិញចុះដឹងអីអាពួកគេរឿងគេយើងរឿងយើងញ៉ាំខ្ចងខ្ចងចុះមានហូបទៅហូបអីមកម្ចាស់គេមិនហូបផងគេដាក់ឲ្យយើងហូប
តែខ្យងមកតាមតែក្មួយដឹងខ្យងគេតមតែសបកដែរបាទតែបុកឲ្យម៉ត់ក៏អាចហូបបានដែរទេទាវាស៊ីតាំងសបកបាទនឹងទាយើងគេចាំយើងយើងនឹងហ៎យើងកាពះអន់យើងទាចាហើយតែឲ្យបងរីជាងមកបាត់សិនអញ្ចឹងពុះដូនជីអភ័ព្រអូយដូនជីដូនជីអភ័ព្រសូមអញ្ជើញតាដូនជីឡើងនៅណាពុះដូនជីដូចនៅខាងវត្តស្ពើអីណាភ្នំសំពើអីនោះបាទហ្នឹងហើយបងសរិទ្ធលាប្រុសថ្លើមខ្មៅបងអញដឹងថ្លើមគាត់អីថ្លើមចាថ្លើមដូចរបៀបពណ៌កលាបែអូនណាមិនបសួរគេវិញអញ្ចឹងគេបងសួរខ្លួនឯងថ្លើមមិនពណ៌ក្រហមរបៀបជួមហ្នឹងហើយពណ៌វាមិនខ្មៅហើយក៏មិនក្រហមដែរបាទអញ្ចឹងមិនថាវាក្រហមជួម
ដល់ថ្លើមខ្មៅនោះខ្ញុំអត់ដែលឃើញអានោះគ្រាន់តែឃើញពេលចុងការរំលីងអីចឹងទៅរៀងជ្រុលដៃវាខ្លោចវាអាហ្នឹងវាហួសពីជွមខ្មៅអាហ្នឹងទៅខ្មៅអាហ្នឹងថ្លើមជ្រូកទេគេយករំលីងតែយើងច្រៀងមិនយើងច្រៀងថ្លើមមនុស្សហ្នឹងមែនទេចាច្រៀងថ្លើមមនុស្សតាមនុស្សថ្លើមខ្មៅថ្លើមហ្នឹងក្រែងបងឯងច្រើនគេប្រៀបប្រដូចនឹងចិត្តបេះដូងហ្នឹងបងណាទឹកចិត្តហ្នឹងណាហ្នឹងហើយចិត្តខ្មៅអីចឹងគេចង់និយាយចឹងណាបងណាចិត្តថ្លើមនឹងខ្មៅតាមពិតអត់ពិតទេមិនដែលមើលធ្លុះថាថ្លើមនឹងខ្មៅទេគ្រាន់តែថាប្រុសនឹងថ្លើមខ្មៅប៉ិនមិនមែនបានឃើញអញ្ចឹងតែបងឃើញផងចាបងមានប្រសាសន៍ហ្នឹងត្រូវហើយដោយសារយើងនឹងបានសន្និមត់ទុកថាពណ៌ខ្មៅហ្នឹងវាជាពណ៌ដែលមិនល្អតំណាងឲ្យសភាវៈអាក្រក់តែឃើញអាវវេះអាវធំសុទ្ធខ្មៅថ្លៃយ៉ាងអីអញ្ចឹងមិនបងរៀបនិយាយដល់ហ្នឹងដោយសត្វក្អែកគ្នាដឹងស្អីគ្នាគ្រាន់តែគ្នាខ្មៅហ្នឹងងាយណាស់ឲ្យបបឡើងក្អែកបបឡើងក្អែកដល់តែក្អែកសធ្វើមិនបានថាក្អែកចាចាអញ្ចឹងមិនថានេះគ្នាតើដែលធ្វើអីអាក្រក់អត់ឃើញសត្វក្អែកក្នុងតំណាងឲ្យរឿងមិនល្អឃើញទេវាអញ្ចឹងបាទអត់អីទេឥឡូវកុំវែងឆ្ងាយអីប៉ុន្តែស្ដាយបងស្រីបើសិនជាមានឱកាសបងគួរតែទំនាក់ទំនងឲ្យបានល្អជាមួយនឹងក្រុមការងារបងប្អូនយើងផ្នែកសិល្បៈបាទដើម្បីបងបានយកអ្វីជាទេពកោសលទឹកដមសម្លេងរបស់បងយកមកប្រើប្រាស់ឲ្យបានច្រើនចា៎បាទបាទជាជាងមិនមែនថាបងអាក់ដំណើរបងទេណាបងលក់ដូរក៏លក់ដូរទៅប៉ុន្តែពេលខ្លះសំខាន់ណាទំនាក់ទំនងណាបងចា៎ឆ្លៀតឆ្លៀតពេលអញ្ចឹងយើងរយៈតំណាក់តំណងមួយក្រុមការងាររបស់ទទួលមួយមួយស្ថានីយ៍មួយមួយអញ្ចឹងទៅជារៀបចំកម្មវិធីគេមានកម្មវិធីចម្រៀងច្រើនណាដែលគេផលិតដើម្បីផ្ដល់ភាពសប្បាយរីករាយផ្ដល់ការបំពេអារម្មណ៍ប្រិយមិត្តអ្នកស្ដាប់អញ្ចឹងបងអ្នកចម្រៀងអញ្ចឹងបងគួរតែចូលរួមមួយកម្មវិធីគេបោះទទួលទៅទីមួយយើងបានលំហែអារម្មណ៍ខ្លួនយើងបំបត្តិ stress ខ្លួនយើងទីពីរយើងបានមានចំណូលបន្ថែមហើយមានតំណាក់តំណងសាធារណៈចាចាយើងថាអញ្ចឹងបងថាថោកអីដៃថ្លៃអើយមាត់នោះបាទជួបអើយប្អូនអើយណាអាមើលបងបងចេះច្រៀងដែរណាហើយបងច្រៀងផងបងច្រៀងផងទេសួរសុខទុក្ខអីចឹងទៅអានេះចេះរមូលបងឯងមិនដឹងថាបងឯងចង់វិលត្រឡប់មកសិល្បៈចម្រៀងសាជាថ្មីឬអត់ហ្នឹងនេះគាត់តែចេះញោះបងឯងគាត់ប្រាប់កន្លឹះផ្សេងផ្សេងហ្នឹងបើបងបើបងរត់ទេទៅគាត់ក៏មិនជួយប្រាប់ឲ្យខោទេចាតែជួយប្រាប់ចាបាទអាសាទេមកលេងពូបាមកបងវ៉ាក៏បានដែរបាទអាហ្វែឲ្យពេញភូមិលើហ្នឹងបានលុយលាន់តែតែចំប្រុសថ្លើមក្រិនមិនគន់មកដល់យីក្រិនមិនល្អថ្លើមខ្មៅមែនថ្លើមក្រិនទីទឹកបណ្ដោយអត់ទេបើក្រិនមកណៃយើងតាន់ណែណែក្រិនហ្នឹងមកណៃមុតកាប់មិនមុតពុះមិនកាប់មិនមុតដុតមិនឆេះបលាក់ផេះមិនស្អុយទៀតដល់ទៅពេលស្លាប់ស្លាប់ដោយសារអីពវៀនដល់ខ្នែងហ្នឹងហើយអ្នកកាប់ស្បែកកាប់មិនមុតអីដុតមិនឆេះហ្នឹងដល់ស្លាប់ស្លាប់ដោយសារពវៀនដល់ខ្នែងតែឯងមានដឹងទេអឺសាច់គង់មានមួយទេតាព្រួយប៉ែតវាហាត់កើតហ្នឹងហើយកាប់មិនមុតហ៎វាទៅអត់រួចដល់អញ្ចឹងមិនស្លាប់ចាវាអត់កើតយកកាប់មិនមុតដល់ហើយទៅស្លាប់ទៅអត់សួរថាអីបើគាត់កាប់មុតដុតឆេះប៉ែតវាមិនមុតចាវាអត់មុតអញ្ចឹងបានមិនមិនពវាលួយវាហ្នឹងចាដល់អញ្ចឹង700អូតើអញ្ចឹងចាឥឡូវស្ដាប់បងរត់យើងច្រៀងម្ដងវគ្គនេះដំណាក់ចំអើអូកពតព្រោះណាកពតនឹងកែបបាទដំណាក់ចង្អើនឹងបត់ខែតែឥឡូវចូលឥឡូវបកគល់ឲ្យកែបដាច់ហើយបាទបត់របស់លោកអិនយេងអើពូមែននេះបត់លោកថេតសម្បត្តិអូត្រូវព្រោះណាបត់នឹងខ្ញុំរៀនជាងនេះតែរៀនអត់ចេះបងជួយបងជួយបងរត់ចា
ង់អើបងដើរហួងទៅពាក់កូនដាល់ផ្លើជួបើទូលខអងសូមទូលអើយតែអូនមិនព្រមអូនទៀតណាធាក់អងក្រហមធាក់ត្រាអូនជួយលើកអមបដោះដងសំដីត្រឹមតែ